បងប្អូនណាជើងខ្មៅមកប៉ុណ្្នឹងនេះតិចអស់ទៀតមកមុនបានធំមកក្រោយបានតូចអាធំថ្លៃអាតូចរៀងធូរថ្លៃអត់មានថោកទេណាអូថោកច្រឡំហេអត់ថោកទេព្រោះថោកពេកមិនដឹងធ្វើមិនខ្ចីយកទៅឆ្លាក់ព្រះមើលខ្លួនឯងហ្នឹងដុំប៉ុណ្្នឹងជើងខ្មៅគឺជើងខ្មៅប្រឡាក់ដូចខ្ជូងអញ្ចឹងហ្នឹងមានគួរទៅអានេះអត់លក់ទេនិយាយអញ្ចឹងហ្មងគាត់ក៏លេចឃើញដឹងថាអត់លក់អត់ចែកឲ្យទេបាទក្រៅពីនឹងចែកឲ្យណាមើលហើយមិនថាកណាញ់អីទេអ្នកខ្លះថាទៅយ៉ាងទៅយោទៅយាវអីយ៉ាងទៅប៉ុន្តែអត់អីណាមានប៉ុណ្្នឹងឯងមកប៉ុណ្្នឹងមកប៉ុណ្្នឹងអាមកជាប់ដើមអាមកតង្កងអាមកភុំប្រពន្ធណាហ្នឹងអាហ្នឹងយកប្រពន្ធហ្នឹងអត់មានកម្លាំងអាកាត់ឲ្យលឹកមុននេះលឹកមុនចេះជួយអាជួយកាត់ឲ្យឥឡូវមកប៉ុណ្្នឹងហើយកាត់ delivery ឲ្យផងមកដល់ភ្នំពេញឯណាមកដល់ភ្នំពេញហើយកាត់ delivery 30,000 រៀលថ្លៃផ្ញើឡានថ្លៃជិះម៉ូតូឌុបទៅយកហ្នឹងហើយប៉ុណ្្នឹងបាទហើយ1គីឡូអត់ដេញថ្លៃគេឲ្យលក់1គីឡូ50ដែរតែមិនលក់លក់តែ25យកប៉ុណ្្នឹងខុសគេខុសឯងមកអាតាដើរប្រាក់ហ្នឹងវាមិនដឹងចង់បានលុយយកធ្វើស្អីណាបាទគេថាបោកទៅគេថាបោកទៅគេថាកុហកទៅជូនពរឲ្យគេសនុកសុខសប្បាយណាជើខ្មៅមួយនេះបាទបើអត់ខ្មៅទេក៏មកតែងខ្មៅដឹងខ្មៅនិយាយនេះឲ្យសដឹងសល្អដឹងល្អអក្រក់ដឹងអក្រក់អត់ទុកមុខឲ្យទេព្រោះអីអត់មានទៅរណបអបជើងអ្នកឯងក្នុងការរកស៊ីកុហកបោកប្រាស់ពីខោទេដឹងថាអ្នកណាធ្វើម៉េចគឺទទួលផលអញ្ចឹងបាទគឺអីធ្វើដល់អត់ចេះខឹងទេណាឃុំក្រងចិត្តខ្លួនឯងបានល្អហើយកុំភ្លេចណានមោទស្សៈភគវៈតោរហតោសម្មាសម្ពុទ្ធសាទេពេសោភគវៈអរហង្គអរហន្តង្គសារណង្គឆាមិហ្នឹងហើយបលីព្រះព្រឹកល្ងាច3ដងបាទមិនជោគជ័យមិនសេរីសួស្តីមិនល្អប្រពៃមកជេរនៅមុខផ្ទះតាណៅប្រាក់មកស្រីឲ្យយល់ទេបាទហ្នឹងហើយឈឺខ្មៅមកប៉ុណ្ណាប៉ុណ្ណឹងរើសតាមកម្លាំងរើសតាមមាតរើសតាមតម្លៃបាទស្រឡាញ់ពេញចិត្តដុំណាស្រឡាញ់ពេលណាមកយកខ្លួនឯងណាឈើខ្មៅមកដល់ហើយចេះតាមដាក់ប្រាក់អូខេបាទកុំភ្លេចទេមកតាមលេខទូរស័ព្ទណាមានលេខទូរស័ព្ទឆាតមកក៏បានដែរឈើខ្មៅមកដល់ហើយ1គីឡូតែ $25ទេ25ដុល្លារទេបើយកដុំ